បាទអនុញ្ញាតជំរាបសួរពុកម៉ែបងប្អូនដែលស្រឡាញ់ចូលចិត្តដៃកសិកម្មបាទខ្ញុំម៉ាត់ឈ្មោះហាឆនជាស្ថាបនិកកសិដ្ឋានបុរីដែលមានទីតាំងនៅក្នុងស្រុកកៅសីមាខេត្តមណ្ឌលគិរីហើយគណៈពេលនេះខ្ញុំបាទសូមធ្វើការចែករំលែកជូនអំពីប្រភេទការចិញ្ចឹមសត្វកណ្ដោរណាបងប្អូនឃើញទេកណ្ដោរសណាបាទ ចឹងកណ្ដោសនេះយើងអាចចំយកសាច់ផងហើយយើងអាចចំលំអផងដោយសារកណ្ដោសនេះក៏មានវាធំណាបាទហើយនេះគឺជាកូនរបស់វាបាទហើយចាំមុនមិនឃើញតូចតូចទេឥឡូវគេចាប់ធំធំនេះបីសំបុកបាទចឹងមកឈុតក្រោយទៀតនោះគឺដឹងថាសំបុកក្រោយទៀតនោះគឺដឹងណាស់ចឹងនេះចាប់ដើមចប់សំបុកនេះហើយវាចាប់ដើមងាប់បន្តទៀតណាបាទចឹង ແລະមេបាបងវាគឺយើងចំតែ3-4គូទេបាទប៉ុន្តែរយៈពេលមួយឆ្នាំយើងអាចបានកដោរហូតដល់7-8000កដោរផងដែរបាទអញ្ចឹងចែករំលែកជូនពុកម៉ែបងប្អូនដោយសារកដោគឺវាកូនយកបាទវាកូនយកមែនតើបាទហើយសម្រាប់កដោលម្អខ្លះគឺវាកូនតាម បាទមានន័យថាមួយឆ្នាំវាកូនបានដល់3ដងទេប៉ុន្តែបើសិនជាកដោប្រភេទកដោប្រៃឬក៏ប្រភេទកដោស្រែគឺកូនកាន់តែញឹកបាទដូចប្រៀបធៀបដូចខ្យងបើខ្យងទុរេនចឹងគឺខ្យងបើខ្យងទុរេនគឺកូនច្រើនហើយសម្រាប់ខ្យងហោនិងខ្យងគូទទៀតឬក៏ខ្យងស្រែមួយឆ្នាំគឺកូនទទួលទេបាទអញ្ចឹងប្រភេទពូជកសត្វនោះគ្នាបាទប៉ុន្តែវាមានប្រភេទប្រភេទខុសគ្នាប្រភេទនៃសត្វ ហើយយុការនៃការបន្តពូជក៏ខុសគ្នាទីទួយដែរបាទអរគុណពុកម៉ែបងប្អូនសម្រាប់ការជួយចុចណាចុះស្វែងវីដេអូនេះដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតពីកសិដ្ឋានកសិដ្ឋានបុរីក៏មានបង្រៀននៅក្នុងការចិញ្ចឹមកណ្ដោបាទក៏ដូចជាការចិញ្ចឹមមាន់ស្រែនិងបក្សីចម្រុះជំនួយឲ្យពុកម៉ែបងប្អូនអាចចិញ្ចឹមមាន់បានគ្រប់ទៅ បាទហើយជាពិសេសគឺកសិដ្ឋានបុរីជួយពិគ្រោះតាមឆាតផ្ទាល់ទេតាមរបស់តាមរយៈ Facebook ហ្នឹងគឺជួយពិគ្រោះជាបន្តបន្តរាប់ឆ្នាំមកអាចពុកម៉ែបងប្អូនអាចចេះហើយអាចបាទធ្វើដល់ខ្លួនឯងបានហើយឆ្ងល់អីវាការឆាតសុខវាបានបន្តបន្តទៀតហើយក៏យើងមានផ្នែកបរិយាកាសកម្មដែរចាប់សត្វក្នុងទឹកបាទជួយពុកម៉ែបងប្អូនឲ្យចេះរៀបចំអាងរៀបចំប្រព័ន្ធទឹក ចេះកែទឹកចេះវាស់ទឹកចេះសាមទឹកហើយជាពិសេសគឺការដឹងនៅដំណាក់កាលមុនមួយនៃការមុនដាក់សັດចិញ្ចឹមពេលដាក់សັດចិញ្ចឹមហើយនៅក្រោយការដាក់សັດចិញ្ចឹមហើយនៅការថែទាំមកជាពិសេសគឺរៀនពីរបៀបធ្វើទីផ្សារជូនពុកម៉ែបងប្អូនផងដែរហើយក៏សហការនៅក្នុងការទិញឬក៏ជួយលោកពុកម៉ែបងប្អូនទូទាំងប្រទេសតាមខេត្តក្រុង អរគុណពុកម៉ែបងប្អូនសម្រាប់ការជួយចុចឡាយពីแชร์ជួយ Follow ជួយ Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបាទបន្តបន្តរបស់កសិដ្ឋានបុរីអរគុណច្រើនជួបគ្នានៅវីដេអូបន្ទាប់